មកពីក្លឹបសសំរងយីមបាទទឹកទី1រងវិញបាទសូមអញ្ជើញទស្សនាគូដណ្ដើមកណ្ដាប់ឆ្នាក់លេខ3បាទក្នុងពានរង្វាន់កណ្ដាប់ដៃដែក ISI Farm ទឹកទី1រវាងបង្គោលក្រហមបាទនិងត្រកានកកបុនបាទចំណាយបង្គោលខៀវរងណាផាសសំរងយីមបាទហើយសូមបញ្ជាក់ថាគូនេះអត់ដែរប៉ះគ្នាទេបាទនៅថៃអត់ដែរប៉ះគ្នាតែមកប៉ះគ្នានៅប្រទេសកម្ពុជាយើងយ៉ាងនៅខ្មែរក៏មិនដែរយ៉ាងនៅថៃក៏មិនដែរលើកនេះមកប៉ះនៅខ្មែរហ្មងបាទតាមម្សិលមិញគាត់បានប្រាប់ខ្ញុំហើយលោកថាគឺគាត់នឹងយកលេខ3រៀងខ្លួនបាទតាមដឹងថាបានទៅលើឆ្នាំគេចាំមើលអស់គ្នាបាទបាទអញ្ចឹងគាត់មានការតាំងចិត្តរៀងខ្លួនបាទក្នុងការដណ្ដើមយកឆ្នាំថ្នាក់លេខ3បាទក្នុងការប្រកួតកណ្ដាប់ដៃដៃបាទ ISI Farm នេះមានមួយទៀតចំណាប់អារម្មណ៍ថាមហាជនមួយចំនួនថាគាត់មកជាមួយគ្នាខ្លាចលោកគាត់វាយមិនអស់សមត្ថភាពតាមមើលវាយមិនអស់សមត្ថភាពចាំមើលលោកញ៉ាកណ្ដាលជារិទ្ធធ្វើឲ្យមើលបាទតែឥឡូវនេះទឹកមួយបាទសកម្មភាពរបស់គាត់នៅធម្មតាឡើយនេះគឺស្ទៀងស្ទងបាទចាំមើលតើអ្នកណាហ៊ានចាញ់ដៃជើងកម្លាំងធុនមុនបាទព្រោះគាត់ដូចជាពិសេសនឹងតការខ្លួនឯងមកឲ្យសក់ខ្មែរឡើងរាប់តងមួយឆ្នាំអញ្ចឹងគណៈកម្មការយើងដឹងពីសមត្ថភាពរបស់គាត់ច្បាស់បាទរុងនភា5ប្រមូលប្រកួតខាងលើនេះអញ្ចឹងសមត្ថភាពគាត់ក៏ដឹងច្បាស់ដូចគ្នាបាទតែវាយមិនប្រកដែរគឺគេចាប់បានម្លៀមបាទបាទហើយបាញ់មិញនេះគឺនឹងត្រាការបានតាត់ជើងក្រោមមកឲ្យរងណាផាបាទដួលផងដែរតែនៅតែសកម្មភាពធម្មតាបាទមិនទាន់ជ្រុលចូលគ្នាទេនិយាយចាស់ចាស់លោកបាទនេះបាទបញ្ជាសៀមគេវាយគេវាយតាមក្បាច់បាទគេអត់ទៅសិក្សាសម្រាប់គេហៅបារោគេទៅបន្ទ្រូបន្ទះទេគេវាយចំហើក្បាច់ជង្គង់កែងកែងទៅប្រើដៃគូនេះដល់តែនេះអត់ប្រើកែងហ្មងព្រោះគេមានសិលធម៌មួយថាបើទាល់តែគេលេខដើមផាន់បាទវាយកែងគឺដាក់ដើមផាន់បាទបានគេប្រើអស់សមត្ថភាពតែបើធម្មតាវាយសមត្ថភាពយកឈ្នះចាញ់គឺគេលេងតែក្បាច់ដៃជើងទាត់ជង្គង់តែប៉ុណ្ណឹងទេបាទហើយគេវាយតែ3ទឹកឯងចាំមើលតាមដានអស់គ្នាបាទព្រោះតែគេជិះវាងការប្រើកែងគឺមានបាក់បែកហ៎បាទលពោះទៅគឺផលបំបាក់រៀងខ្លួនបាទគាត់អាចទៅប្រកួតតទៀតនៅសប្តាហ៍ក្រោយក៏មិនកើតគាត់បាត់បង់ចំណូលរៀងខ្លួនបាទអញ្ចឹងគេមានសេចក្តីបន្ទាត់កន្លែងហ្នឹងមួយបាទសូមសរសើរកន្លែងហ្នឹងបាទរសារតែទឹកមួយគាត់នៅស្ទៀកស្ទងបាទអញ្ចឹងក៏វិភាគខ្លះខ្លះបាទដើម្បីឲ្យលោកអ្នកបានជ្រាបអំពីថាគឺកាលទៅក្លាកអត់វាយកែងថាមិនវាយកែងបាទក្លាកថៃគឺអញ្ចឹងគឺក៏អត់វាយកែងបើសិនជាវាយកែងគឺត្រូវតែដាក់ដើមផាន់បាទគឺវាយអស់ពីចិត្តតែម្ដងដាក់កែងគឺជាអាវុធមួយដ៏គ្រោះថ្នាក់ណាស់បាទសម្រាប់ការប្រកួតបាទប្រដាល់គុណខ្មែរបងប្អូនចង់មើលអ្នកវាយក្បាច់ណាឲ្យតាមដានគ្រូនេះឲ្យវាយក្បាច់ឲ្យមើលបាទអានេះចប់ទឹកឆ្នាំ2000ណាចឹងលេខ3និងលេខ41500ខុសទៅគ្នា500ដុល្លារណាបាទអីមិនប្រឹងចង់មកលេខ3បាទចឹងតាមដានណាបាទអញ្ចឹងគឺរៀងក្រែដែរបាទបាទរង្វាន់លេខ3ដូនគ្រឿងបាទតែសំខាន់ណោះលេខ1គឺគម្រិតវាឆ្ងាយមែនតើ6000ដុល្លារបាទចូលថាគាត់យកផ្ទះក៏យកដីហើយយកផ្ទះក៏យកលុយពីអ្នកនោះបាទឥឡូវសូមអញ្ជើញទស្សនាទឹកទី2នេះជឿជាក់ថាມັນមួយមួយនឹងទឹកមួយទេបាទគាត់ឆ្វេងរបស់រងណាផាសោកវិញពីដៃបាទរបស់នឹងត្រការចូលសោយស្ដាំដៃថែមទៀតធាក់ស្ដាំមួយបាទធាក់ទុលសម្រាប់នឹងត្រការបាទគាត់ឆ្វេងរបស់រងណាផាបាទបោថ្លៃមិនចាញ់ទេរងណាផាខ្ញុំទៅលេងសោយចាតាត់ឆ្វេងបាទរងណាផាតាត់ឆ្វេងជើងថែមទៀតបាទធាក់ស្ដាំបាទរបស់នឹងតាការបាទបាញ់ទុកគេបាននិយាយថាអូនថ្លៃមកវិញចាញ់ហើយបាទអ្នកគ្រូយឹមអ្នកគ្រូយឹមឈ្មោះ9គាត់នេះតាតបដីចាញ់ទៀតទៅទៅត្រូវរងណាផាមកទៅពីចាញ់ទាំងពីរបាទគុំស្ដាប់ហើយចាប់ដើមចេញផ្លែហើយបាទធ្ងន់សម្រាប់បង្គោលក្រហមនិងត្រកានតក់ឆ្វេងសងវិញធ្ងន់ដូចគ្នាបាក់ឆ្វេងបាទរបស់នឹងត្រកាននេះគឺជាការប្រកួតជួបគ្នាលើកទី1នៅកម្ពុជានៅថៃក៏មិនដែរជួបគ្នាទេបាទសូមបញ្ជាក់ផ្សារទៀតបាទរវាងបង្គោលក្រហមនិងត្រកានកកមុនបាទជាមួយនឹងរងណាផាបាទបង្គោលខៀវប
ាតតស្ដាប់របស់នឹងត្រកានអើយសដកដៃទៅហើយបាទការតតស្ដាប់របស់នឹងត្រកានបាទរងណាផាអើយបាទប្រហែលជាមិនអាចបន្តការប្រកួតបានទៀតទេបាទបោះបង់ការប្រកួតត្រឹមទឹកទី2នេះទៅហើយធ្វើឲ្យគូរបស់ខ្លួនបោះបង់ការប្រកួតនៅក្នុងទឹកទី2បានមកលើបង្គុលក្រហមនឹងត្រកានកកម